ប្រិមត្រតេស្នៃជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានសិល្បៈថ្មីមួយដែលតកតងទៅនឹងតារាប្រុសស្រីល្បីល្បីបានចេញមុខជូនពរនិងលើកទឹកចិត្តទៅដល់បេក្ខជនបេក្ខនារីដែលប្រឡងបាក់ឌុបនៅក្នុងឆ្នាំនេះជាការពិតនៅថ្ងៃទី19ខែសីហាឆ្នាំ2019គឺជាថ្ងៃទី1នៃការប្រឡងបាក់ឌុបបងប្អូនសិស្សានុសិស្សថ្នាក់ទី12ជាមួយគ្នានេះមហាជនសង្កេតឃើញថាទស្សនវិជ្ជាក្រុមមណ្ឌលប្រឡងទាំងអស់ទូទាំងប្រទេសហាក់មានភាពល្អប្រសើរអមជាមួយនឹងការបង្ហាញវត្តមានរបស់អាណាព្យាបាលសិស្សជាច្រើនមកលើកទឹកចិត្តកូនកូននៅក្នុងថ្ងៃប្រឡងតែយ៉ាងណាក៏ត្រូវបានមហាជនសង្កេតឃើញថាមានតារាប្រុសស្រីល្បីល្បីជាច្រើនបានបញ្ចេញវោហារលើបណ្ដាញសង្គមដើម្បីលើកទឹកចិត្តបងប្អូននៅក្នុងឱកាសប្រឡងបាក់ឌុបក្នុងថ្ងៃនេះតារាចម្រៀងនិងសម្ដែងប្រុសស្រីដែលចេញមុខជូនពរបងប្អូនប្រឡងបញ្ចប់ថ្នាក់ទី12រួមមានលោកព្រៀបសវត្តអុកសកុនកញ្ញាខេមរៈស្រីមុនពេជ្រសុភាឆនសវណ្ណរាជនំបញ្ញរិទ្ធសកុននីសាគិតសវណ្ណឡាំងលឹមជាឯព្រមទាំងអ្នកសិល្បៈប្រុសស្រីមួយចំនួនទៀតងាកមកចាប់អារម្មណ៍ចំពោះសារលើកទឹកចិត្តរបស់លោកខេមរៈស្រីមុនវិញបានសរសេរថាជូនពរបងប្អូនដែលប្រឡងបាក់ឌុបថ្ងៃនេះឲ្យធ្វើលំហាត់បានល្អនិងឆ្លើយសំណួរបានល្អហើយប្រឡងជាប់បាននិទេសល្អទាំងអស់គ្នាណែទន្ទឹមគ្នានេះសំណេរជាច្រើនរបស់តារាប៉ុន្មានដួងខាងលើនេះដែរដែលភាគច្រើនគឺសរសើរតែសារលើកទឹកចិត្តទៅដល់បងប្អូនប្រឡងបាក់ឌុបស្រដៀងទៅនឹងសាររបស់លោកខេមរៈស្រីមុនផងដែរគួរជម្រាបថាក្រសួងអប់រំយុវជននិងកីឡាបានឲ្យដឹងថាសម្រាប់ការប្រឡងបាក់ឌុបនាព្រឹកថ្ងៃដំបូងថ្ងៃទី19ខែសីហាឆ្នាំ2019នេះចំនួនបេក្ខជនអវត្តមានចំនួន1619នាក់ស្រី621នាក់ជាភាគរយ 1.38% សម្រាប់បេក្ខជនដែលមានបញ្ហាសុខភាពវិញមានចំនួន19ករណីប៉ុន្តែអាចដំណើរការប្រឡងបន្តទៀតបានបន្ទាប់ពីទទួលបានការសង្គ្រោះបឋមពីក្រុមគ្រូពេទ្យដែលប្រចាំការនៅមណ្ឌលប្រឡង